ត់មានពាក្យអ្វីបែបឆ្ងាយទេគ្រាន់តែសូមជម្រាបសួរដល់បងប្អូនខ្មែរយើងនៅក្នុងស្រុកនិងក្រៅស្រុកថាឲ្យយើងចេះសាមគ្គីគ្នាជួយគ្នាទៅវិញទៅមកហើយខ្ញុំនៅទីនេះក៏ខ្ញុំនៅតែគិតទៅដល់ស្រុកខ្មែរយើងគ្រប់ត្រូលនៅអ្វីដែលល្អមិនគ្រប់ត្រូលនៅអ្វីដែលមិនល្អអ្វីដែលបំរើជាតិពិតប្រាកដអ្វីដែលមិនបំរើជាតិពិតប្រាកដគឺខ្ញុំមិនគ្រប់ត្រូលទេបាទគាត់ជំនាញតែជាបឋមសូមជម្រាបសួរដល់បងប្អូននៅក្នុងស្រុកបន្ទាយស្រុកទាំងអស់ចា៎នាងខ្ញុំឈ្មោះបៅដារយ៉ាវាជាក្តីចិត្តអរណាស់ដែលបានជួបអ្នកយកការព័ត៌មានពិសេសតលហើយនាងខ្ញុំសូមគ្មានពាក្យអ្វីគ្រាន់តែថាស្ដាយផ្ដាំឲ្យយើងជនជាតិខ្មែរដូចគ្នាចេះជួយគ្នាហើយយើងឃើញអ្នកខាងនោះមានទុកវេទនាយើងខាងនេះក៏មានចិត្តក្តុកក្តួលចាហើយនេះខ្ញុំសូមផ្ដាំទៅប៉ុណ្ណឹងថាចេះជួយគ្នាព្រោះមិនជាការនយោបាយទេគ្រាន់តែថាយើងរកសាលាឲ្យកូនក្មេងបានរៀនហើយគ្នាមានសម្ភារបំពាក់ពាក់ស្អាតគ្រប់គ្រាន់ដូចថាយើងនៅណេះក៏យើងមានបបោដែរដូច្នេះយើងចេះជួយគ្នាទៅវិញទៅមកចាអរគុណច្រើនបាទអរគុណច្រើនសូមអរគុណណាមកបាយបានក៏បានដែរហើយអាការងបងប្រុសហ្នឹងគេថាគាត់មិនសមមកទេប៉ុន្តែអារម្មណ៍មនុស្សគេបណ្ដាយតែអ្នកហ្នឹងអូយថាធុំណាស់បាទក្តុកក្តួលមែនទេមកឃើញសំចុកខាងនោះពេញតែបែកជាប្រុសហ្នឹងគេចាប់ចាត់ដាក់ដល់មកបាទតែឡើយសុំចេញបងមានចំណាអារម្មណ៍ណាស់ណាបាទជាអានខ្ញុំសូមជម្រាបសួរបងប្អូនជួយជាទាំងអស់គ្នាអឺខ្ញុំគ្មានអ្វីជាពិសេសទេគ្រាន់តែថាឲ្យចង់ឲ្យបងប្អូនខ្មែរជួយជាទាំងអស់គ្នាចេះរួមរំគ្នាស្រឡាញ់គ្នាដើម្បីជាធ្លុងមួយហើយយើងបើសិនជារូបយើងរួមគ្នាបានគ្មានអ្វីដែលថាគេអាចបំបែកបាក់យើងបានទេបាទបាទអូនិយាយថាបាត់ចក្រៃនេះទេគឺថាបាត់ឡៃថាអត្តន័យវិញបាទអត្តន័យប្រកបថាចុងក្រោយគាត់ថាបើយើងសាមគ្គីគ្នារួមគ្នាគ្មានអ្វីមកបំបែកយើងបានទេហើយអ្វីដែលបំបែកមិនបានហ្នឹងហើយគឺជាជោគជ័យរបស់យើងអញ្ចឹងទេឥឡូវនេះគឺថាដោយសារពេលវេលាមានកំណត់ខ្ញុំបាទកែមគុណសុភាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកប្រធានសមាគមហើយនិងម៉ាក់យាយកែវដាវីផងដែរហើយបងប្រុសបងស្រីទាំងអស់ដែលមានវត្តមាននៅទីនេះទន្ទឹមនឹងនោះក៏សូមថ្លែងអំណរគុណដល់គណៈកម្មការវត្តនិងប្រសងដែលបានអនុញ្ញាតឲ្យខ្ញុំបាទកែមគុណសុភាស្នាក់នៅទីនេះនេះទទួលទានអាហារទាំងយប់ទាំងថ្ងៃហើយអញ្ចឹងទេតន្ទឹមនឹងនោះក៏សង្ឃឹមយ៉ាងមុតមមថាបងប្អូនទាំងអស់មានលោកយាយលោកតាបងប្រុសបងស្រីចាស់ក្មេងនៅក្នុងទីក្រុងអេដម៉ុនតននេះនឹងផ្ដល់ក្តីកក់ក្ដៅបន្តទៀតនឹងផ្ដល់ការគាំទ្រទោះបីជាកម្លាំងសធានោះស្ថិតនៅក្នុងកម្រិតណាក៏ដោយក៏មានសារៈសំខាន់សម្រាប់កូនខ្មែរនៅតំបន់អរ៉ៃនេះផងដែរឥឡូវនេះវិលមករកម៉ាក់យាយដាវីបងប្រុសញ៉ែមភៀបហើយនឹងបងប្រុសបងស្រីទាំងអស់នេះដែលបានចូលរួមឧបត្ថម្ភថវិកាថែមទាំងសម្លៀកបំពាក់និងសម្ភារៈខ្ញុំបាទប៉ែនពុទ្ធសភាអត់មានអីទេគឺមានថាក្តីស្មោះត្រង់និងឆន្ទៈរឹងមាំមោះមុតនៅក្នុងការបម្រើប្រជាប្រដ្ឋតទៀតហើយសូមជួយមុខឲ្យជនរងគ្រោះក៏ដូចជាប្រជាប្រដ្ឋនៅតំបន់អរ៉ៃសូមប្រសិទ្ធពរជ័យសិរីមង្គលទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីព្រះនាមរាជកិសទេវីសូមតាមថែរក្សាបងប្រុសបងស្រីមាយាជារៀងរហូតឲ្យមានសុខភាពល្អមាំមួនអ្នករាយការណ៍វិស័យមកលោកក្រោយឆានតៈរឹងមាំកម្លាំងមាំមួនដោយពេលនេះបន្តការងារសង្គមជាមួយគ្នាតទៀតអញ្ចឹងទេសូមឲ្យកសោផលបុណ្យនេះនៅតែបន្តផ្សារភ្ជាប់តាមជួយថែរក្សាបងប្រុសបងស្រីមាយាជារៀងរហូតសូមអរគុណសូមជម្រាបលាប៉ុណ្ណេះសិនបាទ